បាទនេះប្រភេទមាន់អេស៊ីបបាទមាន់នៅក្នុងប្រទេសអេស៊ីបបច្ចុប្បន្ននេះគឺមានចិញ្ចឹមនៅក្នុងកសិដ្ឋាន400ហើយតិចទៀតយើងធ្វើវាក់សាំងវាបាទអញ្ចឹងក្រុមការងារគាត់នឹងចោះចាប់ហើយក៏ដូចជាបងប្អូនដែលគាត់មករៀនអនុវត្តផ្ទាល់នេះគឺគាត់នឹងចាប់ផ្ដើមធ្វើប្រាស់ធ្វើវាក់សាំងតាមដងបាទអញ្ចឹងប្រភេទពូជមាន់អេស៊ីបបាទបាទអញ្ចឹងនេះគឺជាសកម្មភាពក្នុងការអនុវត្តផ្ទាល់បាទលើការប្រើប្រាស់វ៉ាក់សាំងបាទនេះបាទនេះចែករំលែកជូនពុកម៉ែបងប្អូនណាហើយស្មានថាគង់តែភ្លៀងផងដែរបាទតែខ្ញុំនឹងព្យាយាមធ្វើវីដេអូក៏ដូចជាបង្ហាញអំពីការប្រើប្រាស់វ៉ាក់សាំងបាទជូនពុកម៉ែបងប្អូនហើយខ្ញុំបញ្ជាក់ថាវ៉ាក់សាំងយើងមិនមែនធ្វើតែវ៉ាក់សាំងបែបវិទ្យាសាស្ត្រទេធម្មជាតិក៏យើងប្រើហើយសូម្បីតែក្លិនបាទពុកម៉ែបងប្អូនណាក្នុងត្រង់នេះគឺយើងអាចគ្រប់គ្រងក្លិនបានរហូតដល់ 95% ដែលអត់មានក្លិនទេបាទយើងអត់ឲ្យប៉ះពាល់អ្នកជិតខាងទេយើងគ្រប់គ្រងបានហើយក៏យើងអាចថែទាំបានដែរអញ្ចឹងអាទាំងអស់នេះដែលយើងត្រូវតែបាទដាក់ខ្លួននៅក្នុងការទទួលយកចំណេះដឹងថ្មីបទពិសោធន៍ថ្មីរបៀបធ្វើថ្មីដើម្បីឲ្យយើងនឹងអាចធ្វើបានប្រសើរជាងមុនធ្វើបានច្រើនជាងមុនបាទហើយមានភាពច្បាស់លាស់ជាងមុនបាទហើយជាពិសេសគឺទំនុកចិត្តនៅក្នុងការការពារនិងការព្យាបាលបាទទៅលើបាក់សៃរបស់យើងឬក៏សัตว์ចិញ្ចឹមរបស់យើងអរគុណច្រើនណាពុកម៉ែបងប្អូនជួបគ្នានៅវីដេអូបន្តទៀតបាទអរគុណ